តាក់ស៊ីហ្នឹងម៉ឺនម៉ឺនម៉ឺនខ្វះមួយចេញខ្វះមួយចេញ អូអូនមិនបាច់តាក់ស៊ីអូនមកជិះកង់បីបងទៅដោះណាក៏ទៅដែរតើ30000ទេ អត់អត់អត់ជិះមួយបងឯងជួយតែម៉ឺនទេ ទៀតអាហ្នឹងអញ ទៅពងចាំឯងជួយតែម៉ឺនទេ ចុះមួយថ្ងៃយកទៅថ្លៃមែនយក10000ហ្នឹងហ៎ជិះគេបង 570គូរូ ចេញ570យក10000អូយ ជួយលុយមកបងបងបងជួយលុយ ចុះ ចុះចុះចុះ 570គូរូចូលចូលឡានបង ចូលចូលចូលឡាន ហ្នឹងហើយបងឯងគិតមិនដែរចំពោះអតិថិជនដែលយើងបានជួបមិញហ្នឹង ហ្នឹងហើយបងគាត់ចាប់អារម្មណ៍ចាប់អារម្មណ៍ផលិតផលយើងខ្លាំងមែនតើបងបង OK តោះឥឡូវយើងប្រញាប់ទៅកន្លែង OK OK បងការចេញខ្ញុំចាំយូរនេះក្តៅចងាប់ហើយ ចុំមកពីណាច្រើនម៉េះនៅលើឡាន ចុយហើយទៅណាអូន ថែមតាក់ស៊ី យេតាក់ស៊ីមិនចុយពីពួកនេះថៃហ្នឹងហឺហីតាក់ស៊ីមិនឡានអញទាំងមូលមិនតាក់ស៊ីចឹងអូនថៃហ្នឹង ហើយមិនបងអឺមិនគេគេតម្លាក់ចឹង លុយគេឲ្យមិនទៅចឹងចុយតាក់ស៊ីអើឯងទៅអានេះឡានអញតើចុយ មិញយកលុយខ្ញុំមិនទៅដល់កំពង់ចាមហ៎ ហើយចុះអាណាគេយក ចុះអាពាក់មួយទូចសក់ក្រហមទូចកាប៉េះនេះហ៎ អើយអាអូនអាមួយកពស់នេះហ្នឹងឯងសក់ក្រហមហ្នឹងឯង ហ្នឹងហើយ អាហ្នឹងអត់គ្រប់ទឹកណាអាហ្នឹងអត់គ្រប់ទឹកហ្នឹងអញមិនទៅឲ្យលុយគេចឹង ហើយហូតាក់ស៊ីហ្នឹងណាឡានតែថ្មីកង់ក៏ថ្មីដែរ ហើយអាទូចនេះមកពីណាវិញកន្លែងនេះរកស៊ីចង់4 10ឆ្នាំហើយមិនដែលឃើញវាឥឡូវមកពីណាវិញ អេអូនគិតអីគេអាមីម៉យអត់ មានមកស្អីបើមិនប្រឹងមិនតាន់បានមួយប៉ុណ្ណា អត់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  តបីអូនតបី តាក់ស៊ីនេះតាក់ កំ ស៊ី ពុងចាំពេញ ជីតាក់ស៊ីមកបងឯង អូនឡើយណៃតាណានេះកង់បីបងជិះមកឆ្ងាញ់តាណាក៏បានដែរនិយាយទៅឲ្យតែថាទៅតម្លៃធូរថ្លៃទៀត អឺខ្ញុំទៅកំពង់ចាមបងមួយថ្ងៃយកមែន អូទៅកំពុងចាំឯងបងយកទៅ35000អូនជុំដល់ផ្ទះហ្មង អូនជីបងវិញឯងបងជួយតែម៉ឺននេះ អឺគេយកតែ10000មួយថ្ងៃយកមក35000 ជើម៉ឺនហើយ570ទៀត ចុំតាក់ស៊ីមួយថ្ងៃស្រាប់570យកតែ10000ទេគេឆ្ងាយគេ570យកតែ10000ទេខ្លួនឯង35000 អាបកាច់យកនេះមកក៏តិចទីផ្សារយកប្រយហ្នឹងជិះសិត570មកដល់គេយកទៅ10000 មកអូនមកជីឡានបងហ่ะនេះជីឡានមកឡានបងហ่ะបែរអូនលុយអត់ អើយអញអាគ្រឹះអាហ្នឹងហ៎ ចាប់មួយចេះដូចបងចេះ បងឡានមួយថ្ងៃមកប្រហែលចេញហ៎ ប៉ះមួយចេញហើយអូនសូមលុយម៉ឺនម៉ឺន តែបង10000 មកមកចុះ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  ជីហ្នឹងមែន ហ្នឹងហើយជីថាកយប៉ះមួយចេញហើយឃើញទេម៉ឺននេះឃើញលុយអត់នេះឃើញលុយអត់ទៀត អញឆ្ងល់អញសួរអញមើលហើយរត់570យកមិនចំណេញដែរ ចាំចូលមកក្បានហើយឡាយតាមានឡាយឯងណាយីអានេះ ហើយចាំមើលម្ដងអញយកទៅ30000កុដឯងដឹងតលុយសតហើយប៉ានេះ តាក់ស៊ីហ្នឹងម៉ឺនម៉ឺនម៉ឺនខ្វះមួយចេញខ្វះមួយចេញណាក់ម៉ឺនណាក់ម៉ឺន អូតាក់ស៊ីធ្វើម៉ាច់ហ្មងអា បងមានតាក់ស៊ីទេបង អូអូនមិនបាច់តាក់ស៊ីអូនមកជិះកង់បីបងទៅដោះណាក៏ទៅដែរហើយឥឡូវណៃចង់ទៅដល់ណាតើ30000ទេជូនដល់ផ្ទះហើយឥឡូវណៃចង់ទៅណា បងទៅពងចាំបងបងយកមែន អូកំពុងចាំហ៎35000មកចុយ5000សល់តែ30000ទេ អូចាំខ្ញុំទៅបងចឹង តើអូនយកបានដល់កុំអី អត់អត់អត់ជិះមួយបងឯងជួយតែម៉ឺននេះ ទៀតអាហ្នឹងអញ ទៅពងចាំឯងជួយតែម៉ឺននេះ ចុះមួយថ្ងៃយកទៅថ្លៃមែនយក10000ហ្នឹងហ៎ជិះគេបង 570គូរូ ចេញ570យក10000អូយអា ជួយលុយមកបងបងបងជួយលុយ ចុះ ចុះចុះចុះ 570គូរូចូលចូលឡាន ចុះចូលចូលឡាន ចូលមកអូអាចាក់ចូលមក ចូលឡានមក អូនអញ្ចឹងកង់បីអូនឯងទៅដល់ណាដែរ អូបងទៅដល់ណាក៏ដល់ដែរបងឲ្យតែបងចង់ទៅខ្ញុំជូនទៅដល់ហ្នឹងហ្មង អូបងប្រញាប់ការងារហ្នឹងបងត្រូវឡើងទៅកំពង់ចាម អូត្រូវម៉េចបងកង់3ខ្ញុំរត់ទៅកំពង់ចាមល្មមហ្នឹងឯង ហើយទៅដល់កំពង់ចាមយកប៉ុន្មាន អូទៅដល់កំពង់ចាមយកតែ30000ទេបង បងបងជិះមួយខ្ញុំជួយតែម៉ឺននេះទេបង570ហើយចូលបងឯងជួយតែម៉ឺននេះប៉ះមួយចេញហើយ ហឹមជិះ570គូរូអស់តែ10000តោះអូន សុំលុយសិនបងសុំលុយសិនទៅបង តែកំពង់ចាមបងឯងយក30000មែន អូអូនឯងឥឡូវចេះបងគិតតម្លៃផ្សេងឲ្យមកត5000ទេអូនតោះមួយហ្នឹងចេញទៅកំពង់ចាមហ្មង ចុះធូរថ្លៃម្លេះបងយកតែ5000 ចាស្អាត តើអូនតើ5000ទេបងជូនដល់ផ្ទះតែហ្មង ជិះបង free មួយ free មែនទេបង មក free free មកមកចូលមកមកចូល អានឹងទៀតអញថាបានមួយមួយហ្នឹង5000ក៏យកដែរឥឡូវអញ្ចឹងទៀត អឺលុយសុតហ៎អឹមអឹមអឹម ហ្នឹងហើយបងឯងគិតមិនដែរចំពោះអតិជនដែលយើងបានជួបមិញហ្នឹង ហ្នឹងហើយបងគាត់ចាប់អារម្មណ៍ចាប់អារម្មណ៍ផលិតផលយើងខ្លាំងមែនតើបងបង OK តោះឥឡូវយើងប្រញាប់ទៅកន្លែង OK OK ងាកមកជុំមកពីណាច្រើនម៉េះនៅលើឡាន ចុយត្រានហ្នឹងអូន បងការចេញខ្ញុំចាំយូរនេះក្តៅចងាប់ហើយ ហប់បងជិះលឿនលឿនទៅបងអើយ ចុយហើយទៅណាអូន ខែថ្ងៃតាក់ស៊ីហ៎ តាក់ស៊ីមិនអូនឡានបងតា ហីយកលុយម្នាក់10000 10000ឲ្យឡានបងមិនហ្នឹង អេតាក់ស៊ីមិនចុយពីពួកនេះថៃហ្នឹងហឺអេតាក់ស៊ីមិនឡានអញទាំងមូលមិនតាក់ស៊ីចឹងអូនថៃហ្នឹង ហើយមិនបងអឺមិនគេតិចគេតម្លាក់ចឹង លុយកាមិនទៅចឹងចុយ តាក់ស៊ីអើឯងចុយអានេះឡានអញតើចុយ ហើយចោលលុយមុនយកខ្ញុំមិញហ៎ មិញយកលុយខ្ញុំមិនទៅដល់កំពង់ចាមហ៎ អេ10000មិនហ៎បងទៅមកដល់មិញហ្នឹងហើយចុះអាណាគេយក ចុះអាប៉ែមួយទូចសក់ក្រហមទូចកាប៉េះនេះហ៎ យកខ្ញុំមិញ10000ច្បាស់ណា អើយអាអូនអាមួយកពស់នេះហ្នឹងឯងសក់ក្រហមហ្នឹងឯង ហ្នឹងហើយ អាហ្នឹងអត់គ្រប់ទឹកណាអាហ្នឹងអត់គ្រប់ទឹកហ្នឹងអញមិនទៅឲ្យលុយគេចឹង ហើយខ្ញុំមិនដឹងគាត់ថាខ្ញុំ10000ទៅដល់កំពង់ចាមនេះខ្ញុំណាត់ពេទ្យព្យាបាលរដូងបាតផងនេះ អូគ្រាន់តែបញ្ហាជំងឺឬដងបាត់ប៉ុណ្្នឹងទេហ៎បងអូន ហ្នឹងហើយ ឈប់បារម្ភទៀតទៅហើយក៏មិនទាន់ទៅជួបពេទ្យដែរបងអូនអាចមកសាកល្បងប្រើជាមួយនឹងឱសថបុរាណសញ្ញាត្រាទឹក1000របស់ក្រុមហ៊ុន YSKL របស់យើងនេះបានពីព្រោះឱសថបុរាណនេះគឺមានឯកទេសព្យាបាលទៅលើបញ្ហាជំងឺឬដងបាត់របស់បងអូនយ៉ាងមានប្រសិទ្ធភាពបាទមិនថាបងអូនបាត់ជើងយូរម៉ោងបាត់ជើងមកអត់អស់បាត់ជើងមកលំសំប៉ែតបាត់ជើងមកសាក់ឈាមបាទមានសាច់លៀនចេញមកក្រៅមិនថាទំហំតូចទំហំធំគឺឱសថរបស់យើងព្យាបាលបានបងប្អូនណាបាទអញ្ចឹងសម្រាប់ការប្រើគឺបងអូនប្រើត្រឹមតែរយៈពេល3ថ្ងៃទៅ5ថ្ងៃបងអូននឹងដឹងពីប្រសិទ្ធភាព បងគេប្រើរបៀបម៉េចទៅ អូបងអូនអត់ពិបាកការប្រើទេបាទគ្រាន់តែហូបក្នុងមួយថ្ងៃ4គ្រាប់មួយពេល2គ្រាប់ព្រឹក2គ្រាប់ល្ងាច2គ្រាប់មុនអាហារ10ទៅ15នាទីបាទហូបជាមួយនឹងទឹកសយើងធម្មតាពីព្រោះឱសថរបស់យើងនេះគឺយើងផលិតឡើងជាប្រភេទគ្រាប់ងាយស្រួលហូបងាយស្រួលយកតាមខ្លួនសម្រាប់ទំនាក់ទំនងជាវបងអូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលបានដាក់នៅលើ caption ខាងលើក៏ដូចជា Telegram ដែលបានដាក់នៅក្នុង comment ខាងក្រោមនេះនេះបងអូនបងអូនអាចយកទៅប្រើបាន អូតែប៉ុណ្ណឹងខ្ញុំលែងបារម្ភជំងឺរដូងបាត់ទៅឲ្យបងអរគុណច្រើនបងណា អើមួយបាត់ឆ្នាំនេះទៅ